ជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងត្រឡប់មកជួបគ្នាវិញម្ដងទៀតហើយជាមួយនឹងមុខម្ហូបប្រចាំថ្ងៃរបស់យើងនិយាយទៅបងប្អូននាងខ្ញុំនេះចេញមកដូច7អំពែកអញ្ចឹងចេញបាត់ដោយសារតែចប់រវល់បងប្អូនអញ្ចឹងថ្ងៃនេះតនេក៏មកថតវីដេអូជួយបងប្អូនទស្សនាជាបន្តទៀតហើយថ្ងៃនេះឃើញថានៅផ្ទះគឺឃើញមានត្រួយល្ពៅលាស់ល្អណាបងប្អូនហើយបើនិយាយពីធម្មជាតិវិញគឺធម្មជាតិពិតៗតែម្ដងបងប្អូនឃើញតែស្មៅក៏ដឹងដែរស្មៅគឺដោះជុំជាមួយនឹងល្ពៅនឹងតែម្ដងប៉ុន្តែគេថាត្រួយល្ពៅនេះគឺល្អខ្លាំងមែនតើអញ្ចឹងនាងខ្ញុំមកយកត្រួយល្ពៅរបស់យើងថ្ងៃនេះទៅធ្វើសម្លម្ជូរគ្រឿងញ៉ាំម្ដងបងប្អូនហើយបើនិយាយពីត្រួយល្ពៅនេះវិញគឺយើងអាចយកទៅធ្វើម្ហូបបានច្រើនមុខខ្លាំងមែនតើអាចយកទៅធ្វើជាសម្លប្រហើរសម្លកកឬក៏យកទៅធ្វើជាលក់ទឹកគ្រឿងឬយកទៅឆាអីក៏បានដែរបងប្អូនប៉ុន្តែម្ហូបទាំងអស់ហ្នឹងគឺនេះខ្ញុំធ្លាប់ធ្វើហើយនៅតាមសម្លម្ជូរគ្រឿងនេះគឺអត់ដែលបានយកមកស្លសោះហ្មងអញ្ចឹងថ្ងៃនេះឃើញថាត្រួយល្ពៅយើងល្អផងហើយនៅផ្ទះយើងក៏មានសាច់ទាស្រាប់ផងអញ្ចឹងនេះខ្ញុំសម្រេចថាយកទៅធ្វើសម្លម្ជូរគ្រឿងញ៉ាំតែម្ដងទៅបងប្អូនហើយសម្រាប់តងល្ពៅឬក៏ត្រួយល្ពៅនេះគឺជាបន្លែបៃតងមួយប្រភេទដែលមានរសជាតិឆ្ងាញ់សម្រាប់នាងខ្ញុំគឺមិនថាយកទៅស្លយកទៅឆាឬធ្វើជាលក់អីទេបងប្អូនគឺនាងខ្ញុំចូលចិត្តញ៉ាំខ្លាំងមែនតើអូខេបងប្អូនអញ្ចឹងនេះត្រួយល្ពៅយើងគឺនាងខ្ញុំបានចាត់រួចរាល់ហើយគឺយើងយកទៅលាងសម្អាតដើម្បីសម្រស់ទុកម្លែកសិនអញ្ចឹងណាហើយឥឡូវនេះគឺយើងចូលដល់ផ្នែកគ្រឿងរបស់យើងវិញម្ដងគឺយើងមានជាមួយនឹងគល់ស្លឹកគ្រៃស្លឹកក្រូចរំដេងរមៀតអីហ្នឹងឯងបងប្អូនគ្រឿងខ្មែររបស់យើងគឺយើងត្រូវការហាន់វាឲ្យរួចរាល់ហើយយើងត្រូវការយកវាទៅបុកបញ្ចូលគ្នាអញ្ចឹងទៅនិយាយទៅសម្លម្ជូរគ្រឿងគឺមានអីពិបាកតែបងប្អូនរបៀបធ្វើគឺងាយស្រួលខ្លាំងមែនតើអញ្ចឹងបងប្អូនអាចទស្សនានៅក្នុងវីដេអូនេះបានសម្រាប់បងប្អូនដែលតាមបានចុច follow page នាងខ្ញុំទេសូមកុំភ្លេចជួយចូលទៅចុច follow ម្នាក់មួយផងហើយជាមួយនឹង channel YouTube ដែរបងប្អូនកុំភ្លេចជួយចូលទៅចុច subscribe ម្នាក់មួយផងដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាឥឡូវនេះគ្រឿងក្រៅរបស់យើងគឺរៀបចំរួចរាល់ហើយបងប្អូនមានជាមួយនឹងគល់ស្លឹកគ្រៃស្លឹកក្រូចរំដេងរមៀតចឹងនេះខ្ញុំចាប់ផ្ដើមបុកបញ្ចូលគ្នាឲ្យបានម៉ត់បន្តិចសិនតមកទៀតគឺបន្ថែមជាមួយនឹងម្ទេសហើយនឹងខ្ទឹមសបងប្អូននិយាយទៅសម្រាប់ម្ទេសបងប្អូនអាចដាក់បានតាមចំណង់ចំណូលចិត្តចឹងណាបងប្អូនត្រូវការឲ្យហឹរប៉ុណ្ណាឬក៏អត់ចង់ហឹរមិនចាំបាច់ដាក់ក៏បានដែរតោះមកនេះខ្ញុំបន្ថែមជាមួយនឹងប្រហុកចិញ្ច្រាំគឺបុកបញ្ចូលគ្នាជាមួយនឹងគ្រឿងនឹងតែម្ដងបងប្អូនអូខេអញ្ចឹងឥឡូវនេះគ្រឿងផ្សំគឺបានរៀបចំរួចរាល់ហើយមានជាមួយនឹងសាច់ទាគ្រឿងដែលនាងខ្ញុំបានបុកមុនហ្នឹងហើយជាមួយនឹងតងល្ពៅយើងនឹងឯងបងប្អូនគ្រឿងផ្សំគេគឺមានអីច្រើនទេបើនិយាយពីរបៀបធ្វើវិញគឺកាន់តែងាយស្រួលទៀតហើយសម្រាប់ថ្ងៃនេះគឺនាងខ្ញុំបានប្រើឆ្នាំងទេបងប្អូនគឺស្លនៅក្នុងខ្ទះយកតែម្ដងចឹងបងប្អូនកុំប្រកែប្រកាន់អីហើយសម្រាប់របៀបធ្វើនាងខ្ញុំនេះក៏ងាយស្រួលដែរបងប្អូនអាចទស្សនាបានដំបូងគេនេះគឺនាងខ្ញុំលេញគ្រឿងយើងឲ្យឈ្ងុយសិនតមកទៀតបានចាក់សាច់ចូលទៅកូរជាមួយនឹងគ្រឿងហើយក៏ទុកឲ្យសាច់នឹងដាច់ទឹកប្រៃទឹកអីសិនអញ្ចឹងណាបងប្អូនបន្ទាប់មកបានយើងចាក់ទឹករំងាស់ឲ្យសាច់ទាយើងរៀងផុយអីអញ្ចឹងទៅអញ្ចឹងបងប្អូនអាចទស្សនានៅក្នុងវីដេអូនេះជាបន្តទៀតបានអូខេបងប្អូនអញ្ចឹងសម្រាប់ដល់កន្លែងនេះគឺនេះខ្ញុំបានបន្ថែមគ្រឿងក្រៅរបស់យើងមានជាមួយនឹងស្ករអំបិលប៊ីចេង
ជាមួយនឹងទឹកអំពិលទុំដែរបងប្អូនហើយឥឡូវនេះសាច់ទានាងខ្ញុំនេះគឺបានផុយល្មមហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងម្ទេសចូលទៅបន្ថែមទៀតហើយដាក់ជាមួយនឹងបន្លែរបស់យើងគឺតងល្ពៅនឹងឯងបងប្អូនសម្រាប់តងល្ពៅឬក៏ត្រួយល្ពៅនេះដែរគឺយើងអត់ត្រូវការប្រើពេលចម្អិនយូរទេបងប្អូនដាក់តែមួយផ្លេតទៅគឺឆ្អិនហើយតងល្ពៅរបស់យើងនេះញ៉ាំមកគឺជ្រុបឆ្ងាញ់ខ្លាំងមែនតើបងប្អូនហើយយើងកុំភ្លេចជាមួយនឹងម្រះព្រៅរបស់យើងដាក់មកឲ្យកាន់តែឈ្ងុយឆ្ងាញ់ថែមទៀតអញ្ចឹងឥឡូវនេះសម្លម្ជូរគ្រឿងនាងខ្ញុំគឺបានឆ្អិនរួចរាល់ហើយបងប្អូនហើយរសជាតិវិញគឺឆ្ងាញ់ខ្លាំងមែនតើអញ្ចឹងថ្ងៃនេះគឺនាងខ្ញុំធ្វើបែបរៀងខាប់បងប្អូនអត់ចង់ឲ្យមានទឹកច្រើនទេគឺប៉ុណ្ណឹងគឺឆ្ងាញ់ខ្លាំងតែម្ដងអញ្ចឹងបើសិនជាបងប្អូនអត់ធ្លាប់បានសាកម្ហូបមួយមុខនេះទេកុំភ្លេចធ្វើញ៉ាំទាំងអស់គ្នាណាអូខេវីដេអូនេះខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងឯងអរគុណច្រើនបងប្អូនទាំងអស់គ្នាសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ